បាទសួស្តីបងប្អូនទាំងគ្នាបងប្អូនណាខ្លះដែលស្គាល់របស់មួយនេះបងប្អូននេះគឺដែលគេដាក់នៅតាមវាលស្រែនៅរដូវខែហ្នឹងអញ្ចឹងណាពេលយប់បងប្អូនណាដឹងជួយ comment មួយផងនេះនេះគេដាក់មានច្រើនបងប្អូននេះសសហ្នឹងនេះនេះគឺជាវាលស្រែគឺស្រូវសាមញ្ញថ្ងៃនេះគឺខ្យល់ ចឹងទៅក៏ធ្វើឲ្យស្រូវខ្លះក៏បានដួលចឹងនេះស្រែខ្លះក៏បានច្រូតរួចហើយរដូវនេះគឺជារដូវច្រូតកាត់មិនថាស្រុកណាខេត្តណាអីទេបងប្អូននៅប្រទេសកម្ពុជាយើងគឺដល់រដូវច្រូតកាត់ប្រមូលផលស្រូវហើយនេះគឺជារបស់ម្យ៉ាងដែលមានបងប្អូនមួយចំនួនគាត់ក៏ដឹងហើយមានបងប្អូនមួយចំនួនក៏គាត់អត់ស្គាល់អត់ដឹងថានៅគេដាក់ដើម្បីអីចឹងណាហើយបើសិនជាបងប្អូនណាដែលដឹងជួយ comment នៅក្នុងវីដេអូនេះបងអរគុណច្រើន។